bạn chuẩn bị xua bộ mai bông bồn chỉ chỉ mệt trái ok sống sót cùng mà kèn ở trên này ok ít thích trong ngọc ní ok đã ngày nay đấy khi bạn cùng miền một hộp thơm mấy để chọn trái đùm lại đào bông bồn trong ngọc ní hồi ngày nay đấy một hộp ní cứ miền mua theo Somlor của cô ok Somlor của cô ta chọn đăng theo Somlor của cô ní kêu xóm miền vậy khai ở vị trí thừaយ៉ាងម៉េចនោះអូខេតោះទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាអូខេសំឡកកោគ្រឿងផ្សំមានដូចជាសាច់ជ្រូកមាន់សាច់ត្រីជាដើមអូខេអញ្ចឹងយើងស្លសាច់ជ្រូកក៏បានសាច់មាន់ក៏បានសាច់ត្រីក៏បានអូខេបន្តមកទៀតល្ពៅល្ហុងត្រប់វែងត្រប់ស្រួយសណ្តែកគួរខ្នុរស្លឹកបាសជាដើមអូខេបន្តទៀតស្លឹកគ្រៃខ្ទឹមសរំដេងរមៀតស្លឹកក្រូចរួចបុកចូលគ្នាឲ្យម៉ត់ល្អប្រេងឆាស្ករត្នោតប្រហុកទឹកត្រីអង្ករលីងម្ទេសនិងទឹកធម្មតា3ចានចង្កឹះបាទអញ្ចឹងដែរគឺគ្រឿងផ្សំសម្លកកូរយើងមានដូចជាសាច់ជ្រូកក៏បានសាច់មាន់ក៏បានសាច់ត្រីក៏បានហើយបន្តមកទៀតនោះមានល្ពៅល្ហុងត្រប់វែងត្រប់ស្រួយសណ្តែកគួរខ្នុរស្លឹកបាសជាដើមបន្តមកទៀតគឺមានស្លឹកគ្រៃខ្ទឹមសរំដេងរមៀតស្លឹកក្រូចរួចយើងយកនឹងទាំងអស់មកគឺយើងយកមកល្មមមកស្លណាអញ្ចឹងយើងបុកចូលគ្នាឲ្យម៉ត់ល្អមកបន្តមកទៀតមានប្រេងឆាស្ករត្នោតប្រហុកទឹកត្រីអង្ករលីងម្ទេសនិងទឹកធម្មតា3ចានចង្កឹះបាទអញ្ចឹងគ្រឿងផ្សំសម្លកកូរគឺមានតែប៉ុណ្្នឹងទេអូខេអញ្ចឹងចង់ដឹងថាតើវិធីធ្វើនោះយ៉ាងម៉េចអូខេតោះទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាវិធីធ្វើសម្លកកូរអូខេដំបូងដាក់ឆ្នាំងលើចង្ក្រានឲ្យក្តៅបន្ទាប់មកចាក់ប្រេងសណ្តែកចូលក្នុងឆ្នាំងទី2ចាក់ស្ករត្នោតចំនួន2ដុំរួចកូរឲ្យរលាយអូខេស្ករត្នោតនេះចំនួន2ដុំនេះអូខេស្ករត្នោតតូចៗប្រភេទស្ករផែនស្ករអីតូចៗហ្នឹងទី3ដាក់ប្រហុកកូរបញ្ចូលគ្នាទី4ចាក់សាច់ចូលទៅឆ្នាំងរួចកូរឲ្យរលាយអូខេមិនឲ្យរលាយកូរឲ្យកូរលាយបញ្ចូលគ្នាឲ្យសព្វល្អអូខេអញ្ចឹងបានន័យថានៅពេលយើងដាក់គ្រឿងដាក់អីហើយយើងទៅយើងចាក់សាច់ចូលរួចយើងកូរសាច់ហ្នឹងឲ្យច្របល់ចូលគ្នាសព្វជាមួយនឹងគ្រឿងហ្នឹងទៅទី5ចាក់គ្រឿងចូលលាយបញ្ចូលក្នុងនោះដែរអូខេអញ្ចឹងបានន័យថាយើងកូរជាមួយគ្រឿងទី6ចាក់ទឹកត្រីអំបិលប៊ីចេងនិងម្ទេស2ទៅ3គ្រាប់ទី7ចាក់បន្លែគ្រប់មុខនោះចូលទៅក្នុងឆ្នាំងរួចច្របល់ឲ្យសព្វទី8ដាក់អង្ករលីងចូលទៅបន្ទាប់មកចាក់ទឹកចូលរួចទុកឲ្យវាពុះហើយអ្នកភ្លក់មើលបើល្មមហើយអ្នកអាចដួសដាក់ចានទទួលទានបានជាការស្រេចអូខេអញ្ចឹងវិធីធ្វើសម្លកកូរនេះហើយក៏គ្រឿងផ្សំដូចជាមានអីច្រើនទេអូខេអញ្ចឹងគឺវិធីធ្វើងាយហើយសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់នៅពេលដែលស្លកកូរហ្នឹងគឺយើងត្រូវទី1យើងត្រូវផ្សំគ្រឿងទុកជាមុនយើងជ្រើសរើសប្រភេទសាច់ជ្រូកក៏បានសាច់មាន់ក៏បានសាច់ត្រីក៏បានបន្ទាប់មកយើងចាប់ផ្ដើមលាយគ្រឿងលាយបុកបញ្ចូលគ្នាម៉ត់មករួចហើយយើងបង្កាត់ភ្លើងដាក់ឆ្នាំងដាក់កូរគ្រឿងកូរអីអញ្ចឹងទៅយើងអាចចាក់សាច់ចាក់អីចូលបានហើយអូខេអញ្ចឹងសម្លកកូរនេះគ្រឿងផ្សំដូចដែរអ្វីដែលខ្ញុំបានរៀបរាប់រួចទៅហើយវិធីធ្វើក៏ខ្ញុំបានរៀបរាប់រួចទៅហើយដែរហើយក៏សូមអរគុណចំពោះការតាមដានរបស់បងប្អូនទាំងអស់គ្នាហើយបើសិនជាមានកំហុសខុសឆ្គងកន្លែងណាមួយក៏សូមអធិស្ឋានដោយអចេតនាផងអូខេជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូនេះជួយចុច Subscribe អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពី Channel របស់យើងខ្ញុំបាទហើយអូខេអញ្ចឹងជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតអូខេបាយបាយ